នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំខែសុនងសូមជម្រាបសួរលោកនាងប្រិមមអ្នកស្ដាប់វិទ្យុអស៊ីសេរីជាទីមេត្រីចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ5កើតខែចេស្នាំរកានុប្បសៈពុទ្ធសករាជ2561ដែលត្រូវនឹងថ្ងៃទី30ខែឧសភាគ្រិស្តសករាជ2017ចា៎ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ លោកសុកទូចយល់ថាមន្ត្រីតាមឃុំសង្កាត់មានចំណេះដឹងទាបមិនអាចអភិវឌ្ឍជនបទដោយខ្លួនឯងបានអង្គការតម្លាភាពកម្ពុជាថាការចូលរួមសង្កេតការបោះឆ្នោតដើម្បីទប់ស្កាត់អំពើពុករលួយនយោបាយនាយកការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពអ្នកការពារសិទ្ធិមនុស្សមកទស្សនកិច្ចនៅកម្ពុជាក្នុងពេលសង្គមស៊ីវិលជាប់ឃុំ ជនជាតិដើមភាគតិចគួយថាបទល្មើសព្រៃឈើកើតឡើងដោយបើកចំហអំឡុងពេលឃោសនាបោះឆ្នោតរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាអនុប្រធានរាជបណ្ឌិតសភាកម្ពុជាយល់ថាមន្ត្រីនៅតាមឃុំសង្កាត់មានចំណេះដឹងទាបដែលមិនអាចអភិវឌ្ឍនៅតាមជនបទដោយខ្លួនឯងបានទេហើយចាំបាច់ត្រូវតែមានក្រសួងអភិវឌ្ឍជនបទទើបអាចធ្វើផ្លូវ ធ្វើប្រឡាយមេឬអភិវឌ្ឍពីឃុំមួយទៅឃុំមួយទៀតបានការលើកឡើងនេះជាការឆ្លើយតបទៅនឹងគណៈបកប្រឆាំងដែលមានគម្រោងចង់កាត់ក្រសួងអភិវឌ្ឍជនបទចោលនៅពេលដែលគណៈបកនេះឆ្នះឆ្នោតដឹកនាំរដ្ឋាភិបាលចាលោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍ព័ត៌មាននេះអនុប្រធាននៃរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចលើកឡើងថាគោលនយោបាយទម្លាក់ថវិកា50ម៉ឺនដុល្លារអាមេរិករបស់គណៈបកសង្គ្រោះជាតិទៅតាមឃុ
ហើយបើទោះជាលុបក្រសួងអភិវឌ្ឍជនបទទេហើយបើទោះជាលុបក្រសួងអភិវឌ្ឍជនបទមួយចោលក៏មិនទាន់ឆ្លើយតបនឹងតម្រូវការថវិការគ្រប់គ្រាន់សម្រាប់ទម្លាក់ឲ្យឃុំសង្កាត់ដោយគណៈបកសង្គ្រោះជាតិសន្យានោះដែរបើតាមគោលនយោបាយគណៈបកប្រឆាំងមួយនេះក្រុមបណ្ឌិតនៅរាជបណ្ឌិតសភាកម្ពុជាបារម្ភពីការកាត់ប្រាក់ខែរបស់មន្ត្រីរាជការដើម្បីយកទៅដំឡើងថវិការនៅតាមឃុំសង្កាត់ឲ្យបាន 50,000 ล้านក្នុងមួយឃុំសង្កាត់សរុបពីប្រមាណបើឃុំសង្កាត់មានចំណែកទាំងតូចជាងអភិវឌ្ឍជនបទទៅទៀតហើយសិនជាលុបចោលឧទាហរណ៍ប្រទេសជាតិរឹសចាក់ពីម៉ាស្ទ័រឡើងទៅឃុំស្កាត់មេតៃណាដែលឃើញនៅកំពុងតែអង្គុយសិតទៅម៉ាស្ទ័រឡើងទៅហើយសិតទៅប្រឡងទៀតប៉ុណ្ណឹងចង់ប្របាទលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសប្រាប់ពលរដ្ឋនៅក្នុងកំឡុងពេល អភិវឌ្ឍឃុំសង្កាត់ដោយខ្លួនឯងដោយមិនចាំបាច់មានមន្ត្រីនៅថ្នាក់ជាតិដើម្បីទៅអភិវឌ្ឍនៅមូលដ្ឋាននោះទេក្រុមបណ្ឌិតដែលមានទាំងបណ្ឌិតប្រវត្តិសាស្ត្របណ្ឌិតសេដ្ឋកិច្ចបណ្ឌិតវិទ្យាសាស្ត្រនយោបាយជាដើមបានជួបជជែកជាមួយតំណាងគណៈបកនយោបាយចំនួន4នៅព្រឹកថ្ងៃទី23/9ឧសភានៅក្នុងកម្មវិធីកិច្ចពិភាក្សាតុមូលស្ដីពីគោលនយោបាយរបស់គណៈបកសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃ
ដំណាងគណៈបកសង្គ្រោះជាតិគណៈបកភុនសិនពេជ្រគណៈបកប្រជាធិបតេយ្យមូលដ្ឋានដំណាងគណៈបកសង្គ្រោះជាតិលោកសុនឆៃដែលមិនសូវជាមានឱកាសបានឆ្លើយតបនឹងការលើកឡើងរបស់លោកសុកទូចប្រាប់អ្នកសារព័ត៌មានក្រោយកម្មវិធីថាលោកបណ្ឌិតសុកទូចមិនគួរមើលងាយមន្ត្រីនៅតាមឃុំសង្កាត់នោះទេចំពោះថវិកាដែលគណៈបកសង្គ្រោះជាតិសន្យា50ម៉ឺនដុល្លារឲ្យឃុំនីមួយៗលោកសុនឆៃថាមិនមែនយកពីការលុបចោលក្រសួងអភិវឌ្ឍជនបទទាំង
ហើយថាវិការទាំងនោះក៏មិនយកពីការកាត់វាវត្តរបស់មន្ត្រីរាជការដែរលោកសុនឆៃអះអាងថាគណៈបកសង្គ្រោះជាតិនិងបញ្ចេញគោលនយោបាយប្រាក់ខែមន្ត្រីរាជការនៅមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2018 យើងមិនត្រូវមានងារសមត្ថភាពអ្នកមូលដ្ឋានទេបាទពលអ្នកមូលដ្ឋានគេដឹងអ្វីដែលគេចង់បានជាប្រឡងទៅយើងច្រើនតែដាក់ឆ្នាំខុសយើងអត់ដឹងនៅមូលដ្ឋានគេចង់បានអីផងយើងគេថាយកមកបែងចែកតែថ្នាក់លើហ្នឹងអ្នកនាំពា
ពលពតមិនមែនជាកូនអ្នកខ្លះអាវជាទេតែពលពតត្រូវត្រាំជាសមាជិកជនប្រភេទពលពតមិនមែនជាកូនអ្នកខ្លះអាវជាទេតែពលពតត្រូវត្រាំជាសមាជិកជនប្រភេទពលពតមិនមែនជាកូនអ្នកខ្លះអាវជាទេតែពលពតត្រូវត្រាំជាកូនអ្នកខ្លះអាវជាទេតែពលពតត្រូវត្រាំជាសមាជិកជនប្រភេទពលពតមិនមែនជាកូនអ្នកខ្លះអាវជាទេតែពលពតត្រូវត្រាំជាសមាជិកជនប្រភេទពលពតមិនមែនជាកូនអ្នកខ្លះអាវជាទេតែពលពតត្រូវត្រាំជាសមាជិកជនប្រភេទពលពតមិនមែនជាកូនអ្ន
ដែលមានការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត្រីនិងគណៈបកប្រជាធិបតេយ្យនៅក្នុងសង្គ្រាមលោកគីស្រីវត្តឬឃើញថាក្រុមបណ្ឌិតនិងតំណាងគណៈបកប្រជាជនកម្ពុជាយល់ថាបើបកកណ្ដាលអំណាចចាញ់ឆ្នោតនឹងការសង្គ្រាមលោកគីស្រីវត្តថានឹងមានដល់ទៅសង្គ្រាមសេដ្ឋកិច្ចឯណោះក៏ប៉ុន្តែតំណាងគណៈបកបីផ្សេងទៀតធានាថាគ្មានសង្គ្រាមនោះទេ ដំណាងគណៈបកហ៊ុនសំពេចលោកផាន់សទ្ធីនិងដំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមសុនឌឿនលើកឡើងស្រដៀងគ្នាថាសង្គ្រាមទាល់តែមានកងទ័ពទាំងសងខាងបើម្ខាងគ្មានទ័ពនិងអាវុធលោកសាមសុនឌឿនបារម្ភថាកងទ័ពអាចរៀបកាយកំភ្លើងតម្រង់បាញ់ទៅអ្នកបញ្ជាឲ្យបាញ់វិញព្រោះនៅខាងមុខគឺជាប្រជាជននិងជាសាច់ញាតិរបស់កងទ័ព លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិធ្លាប់ផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីថាការទម្លាក់លុយកន្លះលានដុល្លារនិងការលុបក្រសួងអភិវឌ្ឍជនបទនិងមិនប៉ះពាល់ដល់មន្ត្រីរាជការក្នុងក្រសួងនោះទេហើយត្រូវការអ្នកជំនាញខាងអភិវឌ្ឍជនបទបន្ថែមទៀតដើម្បីយកទៅអភិវឌ្ឍនៅជនបទតាមឃុំសង្កាត់ លោកសំឆៃបន្ថែមថាលុយដែលចាយវាយខុសគោលដៅនៅតាមក្រសួងនឹងត្រូវទម្លាក់ទៅតាមជនបទវិញទាំងអស់ខ្ញុំវ៉ាន់វ៉ាន់ដេតអាស៊ីសេរីភ្នំពេញចាលោកនាងជាទីមេត្រីនៅថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាថ្ងៃទី4ខែមិថុនាខាងមុខអង្គការតម្លាភាពកម្ពុជានិងដាក់ពង្រាយអ្នកសង្កេតការជាង1000នាក់នៅទូទាំងប្រទេសដើម្បីកត់សម្គាល់ភាពមិនប្រក្រតីដែលអាចកើតមានឡើងជាយថាហេតុនៅអំឡុងថ្ងៃបោះឆ្នោត អង្គការដំណាភិបកម្ពុជាបញ្ជាក់ថាការចូលរួមសង្កេតការបោះឆ្នោតឃុំសង្កាត់នេះគឺដើម្បីទប់ស្កាត់អំពើពុករលួយនយោបាយចាលោកថាកិត្យាសូមជូនសេចក្តីរាយការណ៍នេះនាយកប្រតិបត្តិនៃអង្គការដំណាភិបកម្ពុជាលោកព្រាបកុលមានប្រសាសន៍ថាដើម្បីចូលរួមទប់ស្កាត់អំពើពុករលួយនយោបាយហើយនឹងលើកកម្ពស់សុចរិតភាពនិងដំណាភិបនៃដំណើរការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជានៅថ្ងៃទី4ខែមិថុនាខាងមុខអង្គការដំណាភិបកម្ពុជា នឹងត្រៀមបញ្ជូនអ្នកសង្កេតការចំនួន1200នាក់ទៅការិយាល័យបោះឆ្នោតចំនួន400ដប់ការិយាល័យជាសំណាក់ដែលអាចតំណាងឲ្យលទ្ធផលនៅទូទាំងប្រទេសការសង្កេតការរបៀបនេះលោកព្រាបកុលហៅថាជាវិធីសាស្ត្រសង្កេតការដោយផ្អែកលើសំណាក់តាមវិទ្យាសាស្ត្រស្ថិតិហៅកាត់ថា SBO ដែលត្រូវបានគេទទួលស្គាល់ជាអន្តរជាតិថាជាវិធីសាស្ត្រសង្កេតការបោះឆ្នោតដែលមានលក្ខណៈវិទ្យាសាស្ត្រ ត្រឹមត្រូវនឹងអាចជាទុកចិត្តបានគោលបំណងនៃអង្គការដំណើរភាពធ្វើការសង្កេតការបោះឆ្នោតគឺដោយសារយើងយល់ឃើញថាភាពមិនប្រក្រតីនៃការបោះឆ្នោតការលួចបន្លំសន្លឹកឆ្នោតជាអំពើពុករលួយនយោបាយដែលយើងត្រូវតែមានភារកិច្ចចូលរួមក្នុងការលុបបំបាត់ហើយលើកកម្ពស់សុចរិតភាពនិងដំណើរភាពនៃការបោះឆ្នោតនេះគឺជាអនាគតរបស់អង្គការដំណើរភាពអត់មានអីផ្សេងទេហើយទី2លក្ខណៈវិជាសាស្ត្រនៃ SBO បានយើងធ្វើធានាបាននូវគុណភាពភាពត្រឹមត្រូវនៅបែបវិជាសាស្ត្រណាហើយអ្វីដែលយើងធ្វើនេះគឺខុសពីការសង្កេតការរបស់អង្គការដទៃទៀតខុសពីអ្នកសង្កេតការរបស់ថ្នាក់បកនយោបាយគឺមិនដូចគ្នាទេការលើកឡើងនេះធ្វើឡើងក្នុងសន្និសីទសារព័ត៌មានស្តីពីការវិភាគទិន្នន័យនៃការបោះឆ្នោតនិងវិធីសាស្ត្រសម្គាល់មើលភាពមិនប្រក្រតីដែលអាចកើតមានជាយថាហេតុ នៅថ្ងៃបោះឆ្នោតដែលរៀបចំឡើងនៅសន្តាគារសានវេនៅព្រឹកថ្ងៃទី21ខែឧសភាលោកព្រាបកុលបញ្ជាក់ថាពុករលួយនយោបាយគឺសំដៅទៅលើការរំលោភសិទ្ធិអំណាចការជ្រៀតជ្រែកស្ថាប័នផ្សេងៗដោយប្រើប្រាស់អំណាចលើសតួនាទីរបស់ខ្លួនការប្រើលុយទិញសម្លឹកឆ្នោតតាមរូបភាពណាមួយបញ្ហាលួចសម្លឹកឆ្នោតនិងការបន្លំសម្លឹកឆ្នោតនិងភាពមិនប្រក្រតីធំៗដែលអាចជាផលប៉ះពាល់ដល់លទ្ធផលបោះឆ្នោតជាដើមគឺសុទ្ធតែពុករលួយនយោប
ប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជារូបនេះពន្យល់ថាតួនាទីរបស់អ្នកសង្កេតការណ៍នៅថ្ងៃបោះឆ្នោតនោះគឺពួកគេនឹងពិនិត្យមើលតាំងពីការបើការិយាល័យបោះឆ្នោតការបោះឆ្នោតការបិទការិយាល័យបោះឆ្នោតនិងដំណើរការរាប់សន្លឹកឆ្នោតលោកបញ្ជាក់ថាការិយាល័យបោះឆ្នោតមិនបើកទ្វារអ្នកសង្កេតការណ៍ចូលការមិនបង្ហាញហាប់ឆ្នោតមុនពេលចាប់ផ្ដើមបោះឆ្នោតការបាត់បង់សម្ភារៈបោះឆ្នោតការឃោសនានៅថ្ងៃបោះឆ្នោតការប្រើអ
ការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតជាដើមគឺសុទ្ធតែជាភាពមិនប្រក្រតីដែលអ្នកសង្កេតការណ៍យកចិត្តទុកដាក់ពិនិត្យមើលនិងកត់ត្រាទុកយ៉ាងលម្អិត
អ្នកសង្កេតការត្រូវផ្ញើសារទៅតាមពេលវេលាជាក់លាក់មួយមកមជ្ឈមណ្ឌលទិន្នន័យដើម្បីធ្វើការវិភាគហើយនឹងធ្វើការវិដំឡៃទៅលើដំណើរការរៀបចំការបោះឆ្នោតជូនទៅសាធារណជននិងអ្នកពាក់ព័ន្ធអង្គការដំណើរភាពកម្ពុជាបញ្ជាក់ថាវិធីសាស្ត្រសង្កេតការតាមបែបវិទ្យាសាស្ត្រមួយនេះមានគោលបំណងធំបីគឺទី1រកភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតទី2ផ្ដល់នៅអនុសាសន៍សម្រាប់កែលម្អនៅការរៀបចំការបោះឆ្នោតលើកក្រោយនិងទី3លើកកម្ពស់តម្លាភាពនិងសុចរិតភាពខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញចាលោកនាងជាទីមេត្រីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពអ្នកការពារសិទ្ធិមនុស្សធ្វើទស្សនកិច្ចក្រៅផ្លូវការនៅកម្ពុជារយៈពេល 4 ថ្ងៃគឺចាប់ពីថ្ងៃទី20 ដល់ថ្ងៃទី30ខែឧសភានេះទស្សនកិច្ចក្រៅផ្លូវការនេះធ្វើឡើងស្របពេលដែលអ្នកការពារសិទ្ធិមនុស្សមួយចំនួនកំពុងជាប់ឃុំឃាំងដោយសារតែការបំពេញមុខងាររបស់ខ្លួនចាលោកយ៉ងច័ន្ទរាមានសេចក្តីរាយការណ៍អំពីរឿងនេះ អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពអ្នកការពារសិទ្ធិមនុស្សលោក Michel Faust ថ្លែងទៅកាន់តំណាងអង្គទូតនិងអង្គការសង្គមស៊ីវិលជាតិអន្តរជាតិជាច្រើនអ្នកថាអ្នកការពារសិទ្ធិមនុស្សជាច្រើននៅលើពិភពលោកកំពុងប្រឈមនឹងហានិភ័យកាន់តែខ្លាំងតាមរយៈការធ្វើទុកបុកម្នេញការយាយីនិងការវាយប្រហារតាមគ្រប់រូបភាពលោកបញ្ជាក់ថាការវាយប្រហារមកលើអ្នកការពារសិទ្ធិមនុស្សធ្វើឡើងតាមរយៈការបង្កើតនឹងប្រើប្រាស់ច្បាប់ដែលមានលក្ខណៈរដ្ឋបិតសេរីភាពនិងការទាញភ្ជាប់អ្នកការពារសិទ្ធិមនុស្សទៅនឹងរឿងនយោបាយលោកបន្តទៀតថាមានអ្នកការពារសិទ្ធិមនុស្សជាច្រើនអ្នកត្រូវបានរដ្ឋាភិបាលលាបពណ៌ថាជាក្រុមប្រឆាំងហើយមិនអនុញ្ញាតឲ្យមានការជួបប្រជុំណាមួយនៅតាមទីសាធារណៈឡើយលោក Michel Faust ថ្លែងបែបនេះនៅក្នុងកម្មវិធីបដ្ឋកថាសាធារណៈមួយនៅមជ្ឈមណ្ឌលវប្បធម៌កម្ពុជាអាល្លឺម៉ង់នៅព្រឹកថ្ងៃទី 29 ខែឧសភា ដោយសារតែនេះមិនមែនជាដំណើរទស្សនកិច្ចផ្លូវការលោក Michel Faust ថ្លែងថាលោកមិនអាចវាយតម្លៃឬអធិប្បាយអ្វីឡើយជុំវិញបញ្ហាសិទ្ធិមនុស្សដែលកំពុងកើតមាននៅកម្ពុជាឡើយព្រោះលោកត្រូវការសិក្សាឲ្យបានស៊ីជម្រៅជាងនេះលោកបានជួបជាមួយមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សក្រុមគ្រួសារអ្នកការពារសិទ្ធិមនុស្សមួយចំនួនដែលកំពុងជាប់ឃុំនិងមន្ត្រីទូតហើយលោករំពឹងថានឹងអាចជួបជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជានៅក្នុងដំណើរទស្សនកិច្ចផ្លូវការណាមួយនៅពេលខាងមុខ បាទខ្ញុំត្រូវបានឃើញអញ្ជើញគឺខ្ញុំនឹងមានឱកាសក្នុងការសិក្សាស៊ីជម្រៅនឹងជួបជាមួយនឹងភ្នាក់ងារពាក់ព័ន្ធនេះដើម្បីធ្វើដំណើរនៅក្នុងប្រទេសមិនមែននៅតែក្នុងរាជធានីទេប៉ុន្តែទៅតំបន់និងទីតាំងមួយចំនួនជួបជាមួយនឹងអាជ្ញាធរសមត្ថកិច្ចជាមួយនឹងខេត្តរាជធានីដើម្បីយល់អំពីស្ថានភាពនៃការពិសេសក្នុងប្រទេសទាំងមូលក្នុងប្រទេសជាច្រើនគេមិនចង់អញ្ជើញទេពីព្រោះថាគេមិនចង់ឃើញនៅរបាយការណ៍អំពីស្
ដែលរដ្ឋាភិបាលត្រូវអញ្ជើញលោកមីសែលហ្វសមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានោះទេព្រោះអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សមានអ្នកតំណាងនៅកម្ពុជារួចហើយ លោកបន្តថាវត្តមានរបស់លោកមីសែលហ្វសមិនមានន័យអ្វីឡើយចំពោះការអនុវត្តច្បាប់ទៅលើអ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំព្រោះសំណុំរឿងនេះគឺជាឆន្ទានុសិទ្ធិរបស់តុលាការហើយគាត់មានសារៈប្រយោជន៍យ៉ាងមិនខ្លះសម្រាប់ទៅក្រសួងការបរទេសកម្ពុជាដែលជួយគាត់មកជួយព្រៃការពីព្រោះអ្វីដែលក្រសួងការបរទេសរបស់កម្ពុជាយល់ឃើញថាវាជាមិនមានសារៈប្រយោជន៍យ៉ាងជួយគាត់មកជួយព្រៃការទេបាទពីព្រោះគាត់មានអ្នកតំណាងនៅក្
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់អង្គការសហប្រជាជាតិចំពោះបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាបើទោះបីជានេះគឺជាដំណើរទស្សនកិច្ចផ្ទាល់ខ្លួនក៏ដោយ ម្យ៉ាងវិញទៀតដំណើរទស្សនកិច្ចនេះគឺចំពេលដែលវិស័យសិទ្ធិមនុស្សនៅកម្ពុជារងការយាយីកាន់តែខ្លាំងហើយមានមន្ត្រីសិទ្ធិមនុស្សមួយចំនួនកំពុងជាប់ឃុំក្នុងពន្ធនាគារផងដែរ ទស្សនកិច្ចរបស់គាត់នេះបើទោះបីជាក្រៅផ្លូវការហើយគាត់មិនអាចធ្វើការអត្ថាធិប្បាយដោយផ្ទាល់មកលើបរិបទប្រទេសកម្ពុជាខ្ញុំជឿជាក់ថាតាមរយៈជំនួបនានាតាមរយៈការចោះទៅផ្ទាល់ជួបជាមួយនឹងសហគមន៍ដែលគាត់រងគ្រោះព័ត៌មាននឹងអស់នេះនឹងដើរតួជាមូលដ្ឋានសម្រាប់ធ្វើការវិភាគឬក៏សម្រាប់បတ်អន្តរាគមន៍ណាមួយនាពេលអនាគត អ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំរួមមានលោកនីសុខាលោកជីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមុនីនិងអគ្គលេខាធិការរងកោជបលោកនីចារ្យាដោយពួកគេរងការចោទប្រកាន់ពីបទសោកប៉ាន់សាក់សីនិងបទសមគំនិតសោកប៉ាន់សាក់សីពាក់ព័ន្ធនឹងរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងខុមច័ន្ទតារាទីហៅស្រីមុំ
ចំណែកសកម្មជនដីធ្លីតំបន់បឹងកក់អ្នកស្រីទេពបនីវិញត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ២ឆ្នាំកន្លះនិងពិន័យជាប្រាក់ 14 លានរៀលពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសលើសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញដែលប្រព្រឹត្តនៅក្បែរផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013កន្លងទៅ ការឃុំខ្លួនមុនសាវណ្ណាការលោកអ្នកការពារសិទ្ធិមនុស្សសមាគមអាតហុកបួនរូបនិងលោកលោកនីចារ្យាព្រមទាំងការកាត់ទោសអ្នកស្រីទេវនីដោយតុលាការកម្ពុជានេះទទួលរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិថាជាការប្រព្រឹត្តផ្ទុយទៅនឹងគោលការណ៍ច្បាប់និងសិទ្ធិមនុស្សនាយិកាប្រតិបត្តិមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសុភីយល់ឃើញថាអ្នកការពារសិទ្ធិមនុស្សគួរតែទទួលបានការការពារការលើកទឹកចិត្តនិងការឲ្យតម
នឹងជំរុញឲ្យមានយុទ្ធធម៌ក្នុងសង្គមដែលមិនគួរជាការវាយប្រហារការយាយីការធ្វើទុកបុកម្នេញឬការបៀតបៀនដល់អាយុជីវិតនោះឡើយខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញ ចលនានាងជាទីមេត្រីសក្តិរេការពីជនជាតិដើមភាគតិចគួយរស់នៅឃុំសំអាងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងអះអាងថាសកម្មភាពដឹកជញ្ជូនឈើនិងការកាប់រៀនដីព្រៃសហគមន៍ភ្នំជំរកសត្វកំពុងកើតមានឡើងពេញបន្ទុកនិងដោយបើកចំហនៅអំឡុងពេលរដូវខុសស្នាបោះឆ្នោត សកម្មភាពកັບតន្ត្រាននោះបានគម្រាមកំហែងដើមឈើផលិតជ័រទឹកដែលជាឆ្នាំងបាយរបស់ជនជាតិដើមភាគតិចគួយរាប់ម៉ឺនដើមនៅតំបន់នោះខណៈដែលក្រុមឈ្មួញសម្រុកកាប់និងដឹកជញ្ជូនស្ទើររៀងរាល់ថ្ងៃចាលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចគួយឲ្យដឹងនៅថ្ងៃទី23ឧសភាថាអាញាធិការឃុំមន្ត្រីរដ្ឋបាលព្រៃឈើនិងប្រធានសហគមន៍គ្មានឆន្ទៈទប់ស្កាត់បទល្មើសព្រៃឈើនោះទេបើទោះបីជាអ្នកភូមិ
ជាតិនិងមិនបានបំពេញទូនាទីការពារព្រៃឈើនោះទេបែរជាចោតពលរដ្ឋអ្នកឈឺឆ្អែលរឿងបញ្ហាព្រៃឈើថាជាក្រុមបកប្រឆាំងទៅវិញ ជនជាតិដើមភាគតិចគួយរស់នៅភូមិឆ្វាំងឃុំសំអាងស្រុកថ្លាបរិវត្តលោកអុកម៉ៅឲ្យដឹងថាការពីពេលថ្មីៗនេះម៉ាស៊ីនអាចឈើប្រមាណ10គ្រឿងត្រូវបានគេដឹកចូលក្នុងតំបន់ព្រៃសហគមន៍ភ្នំចម្រឹកសាត់លោកថាស្ទើរជារៀងរាល់យប់មានរថយន្តសាំងយ៉ុងប្រមាណ10គ្រឿងបានដឹកជញ្ជូនឈើគ្រឿងផ្ទះចេញពីព្រៃសហគមន៍និងមានឈ្មោះចាំទទួលទិញនៅមូលដ្ឋានដោយដឹកជញ្ជូនបន្តទៅខេត្តក្រចេះ លោកបារម្ភថាដើមឈើទាលដែលជាប្រភេទឈើផលិតចតទឹករបស់ជនជាតិដើមភាគតិចកំពុងបាត់បង់បណ្ដាបណ្ដាដោយសារឈ្មួញបានសម្រុកកាប់និងអាចជ្រៀតធ្វើគ្រឿងផ្ទះលោកសង្ស័យថាមូលហេតុដែលបទល្មើសព្រៃឈើកើតមានឡើងដោយបើកចំហនៅអំឡុងខុសណាបោះឆ្នោតដោយសារអាជ្ញាធរមូលដ្ឋានខ្លាចបាត់បង់ការគ្រប់គ្រងលោកក៏សង្កល់ថានៅគ្រាដែលអ្នកភូមិប្រទះឃើញជនល្មើសកំពុងអាឈើនិងដឹកជញ្ជូនឈើក្រុមជនល្មើសបានបង្ហើបថាពួកគេអាចអា
ប្រទេសសហគមន៍ភ្នំជម្រកសត្វស្ថិតនៅភូមិឆ្វាំងឃុំសំអាងស្រុកថ្លាបរិវត្តមានផ្ទៃដីចំនួនជាង4000ហិកតាត្រូវបានអាជ្ញាធរខេត្តស្ទឹងត្រែងទទួលស្គាល់ជាផ្លូវការនៅដើមឆ្នាំ2015សហគមន៍បានស្នើសុំបន្តទៀតទៅក្រសួងបរិស្ថានដើម្បីចុះបញ្ជីព្រៃសហគមន៍ភ្នំជម្រកសត្វជាព្រៃសមុលហភាពតែនៅមិនទាន់មានការឆ្លើយតបអាស៊ីសេរីមិនអាចទាក់ទងនាយផ្នែករដ្ឋបាលព្រៃឈើស្រុកថ្លាបរិវត្តលោកវ៉ាសុខាដើ
ការពីថ្ងៃទី 22 ខែកញ្ញាឆ្នាំ 2016 រាជរដ្ឋាភិបាលបានដាក់ចេញស្រាវជ្រាវស្តីពីវិធានការគ្រប់គ្រងធនធានធម្មជាតិក្នុងនោះ
រដ្ឋាភិបាលបានដាក់ចេញនៅវិធានការមួយចំនួនទៅឲ្យស្ថាប័នពាក់ព័ន្ធត្រូវຈັດវិធានការឲ្យបានម៉ត់ចត់ដើម្បីទប់ស្កាត់និងបង្ក្រាបព្រមទាំងលុបបំបាត់បលល្មើសធនធានធម្មជាតិគ្រប់ប្រភេទរួមទាំងការរុករានដីក្នុងតំបន់ព្រៃការពារនិងអភិរក្សធម្មជាតិដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក៏ប៉ុន្តែជនជាតិដើមភាគតិចនិងសង្គមស៊ីវិលអះអាងថាសារាចរនេះគឺមានតែក្នុងក្របខ័ណ្ឌតែការអនុវត្តជាក់ស្ដែងវិញគ
ក្នុងការទប់ស្កាត់បាត់ដំណើរព្រៃឈើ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 ក្ន
ក្រុមឬមួយក៏ជាពលរដ្ឋមូលដ្ឋានក៏តែងតែរៀបការបញ្ជាការបង្ការកាប់បំផ្លាញប៉ុន្តែមកតែកិច្ចជំនាញក៏ដូចជាមិនទៅធ្វើការជាចិត្តទុកដាក់និយាយទៅថាមួយទៅតាមមួយទៅតាមមួយចឹងបាត់ល្មើសគឺនៅតែកើតមានលោកហោសំអរដល់ឃើញថាបើទោះបីជាសកម្មភាពកាប់ទន្ទ្រានដីប្រៃសាគុំនិងដីប្រៃរបស់រដ្ឋរៀនយកដីអររពាន់ហិកតាក្តីក៏ពុំឃើញមន្ត្រីរដ្ឋាភិបាលចេញមកទប់ស្កាត់បាត់ល្មើសនិងអ្នកពាក់ព័ន្ធដាក់
ខ្ញុំបានសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង ចាលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីអាណាព្យាបាលកុមារីរងគ្រោះអាយុ11ឆ្នាំដែលជាមន្ត្រីនគរបាលនៃស្នងការនគរបាលខេត្តប្រសេនុចាប់រំលោភបានសម្រេចបានសំណូមពរដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយរកយុត្តិធម៌ចាប់ជនល្មើសយកទៅផ្ដន្ទាទោសទៅតាមច្បាប់ដោយសារតែពួកគេឃើញជនល្មើសកំពុងរស់នៅមានសេរីភាពសព្វថ្ងៃនេះចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្រោយការផ្សាយព័ត
ដែលបានយកសំណងទៅឲ្យអ្នកភូមិស្រះកែវឃុំពងរនៃស្រុកចុងកាល់ដែលប៉ះពាល់ដីស្រែចម្ការដោយសារតែក្រុមហ៊ុនចិនស៊ីណូហៃដ្រូធ្វើទំនប់ស្ទឹងស្រែងទី២នោះប៉ុន្តែសំណងដែលមន្ត្រីអន្តរក្រសួងយកទៅឲ្យអ្នកភូមិនៅថ្ងៃច័ន្ទទី២៩ខែឧសភាម្សិលមិញគឺមានប្រជាពលរដ្ឋខ្លះនៅមិនទាន់ទទួលបាននៅឡើយចាលោកហងសាយុទ្ធសូមជូនសេចក្តីរាយការណ៍ ប្រជាពលរដ្ឋខ្លះនៅភូមិស្រះកែវនៃឃុំពងរដែលប៉ះពាល់ដីស្រែចម្ការដោយសារតែក្រុមហ៊ុនចិនស៊ីណូហៃត្រូធ្វើទំនប់ទឹកហើយពុំធ្លាប់បានទទួលសំណងតតទេសោះអំពាវនាវឲ្យអភិបាលស្រុកចុងកាល់និងអភិបាលខេត្តរតនមានជ័យពិនិត្យមើលឡើងវិញថាតើឈ្មោះរបស់ពួកគាត់បាត់ទៅណាឬក៏បណ្ដាលមកពីបញ្ហាអ្វី ការអំពាវនាវឲ្យអាជ្ញាធរពិនិត្យមើលបញ្ហាមិនទទួលបានសំណងនេះបន្ទាប់ពីមន្ត្រីអន្តរក្រសួងរបស់រដ្ឋាភិបាលបានចុះទៅប្រគល់សំណងជូនអ្នកភូមិជាច្រើនក្នុងជំហានទី3នៅថ្ងៃច័ន្ទទី29ខែឧសភាប៉ុន្តែគ្រួសារខ្លះនៅមិនទាន់បានទទួលសំណងជំហានទី1ផង អ្នកភូមិស្រះកែវម្នាក់ក្នុងចំណោមគ្រួសារដែលមិនទាន់បានទទួលសំណងនៅឡើយគឺអ្នកស្រីសោមកាន អ្នកស្រីមានប្រសាសន៍នៅព្រឹកថ្ងៃច័ន្ទទី29ខែឧសភាថាពេលដែលក្រុមហ៊ុនចិនមកអនុវត្តគម្រោងសង់ទំនប់ទឹកស្ទឹងស្រែងទី2បានធ្វើឲ្យប៉ះពាល់ដីស្រែចម្ការរបស់គាត់និងបងប្អូនចំនួន8ហិកតាហើយនៅពេលដែលអាជ្ញាធរដល់ស្រង់ស្ថិតិសំណងគឺរូបគាត់និងបងប្អូនបានចុះឈ្មោះនៅក្នុងបញ្ជីសំណងតែមួយម្ចាស់ ចំណែកឯម្ដាយរបស់គាត់ដោយសារតែកូនៗទៅធ្វើការនៅថៃអស់ក៏ចុះឈ្មោះដីដែលប៉ះពាល់ទាំងអស់សរុបគ្នាទៅក្នុងម្ចាស់តែមួយសម្រាប់ទាសំណងដែរប៉ុន្តែពេលដែលមន្ត្រីរដ្ឋាភិបាលចុះមកសងសំណងបីលើកទៅហើយគឺគ្រួសាររបស់គាត់ទាំងអស់មិនដែលបានទទួលសំណងទេសុខសាន្តអង្គសុខសាន្តថ្ងៃច័ន្ទនេះក្រុមអត់ទាំងអស់អត់ទៅភូមិស្រះកែវតែដល់ពេលថ្ងៃច័ន្ទនេះណាបានតែខ្លះខ្លះអត់ដូចបងប្អូនត្រាំនេះទៅខ
ខ្ញុំក៏អត់ខ្ញុំអពោះសូមជិតគ្រប់ខែក៏ជិតគ្រប់ខែអាជីវកម្មការក៏អង្គការអ្នកស្រុកអ្នកស្រុកនៅលោកគ្រូអ្នកស្រីសូមការនាំពីលនីវឲ្យអាជ្ញាធរស្រុកចុងកលនិងខេត្តរតនមានជ័យពីនិតមើលឡើងវិញចំពោះបញ្ហាដែលគ្រូសាររបស់គាត់មិនបានទទួលសំណងនេះ អភិបាលស្រុកចុងកាល់លោករិទ្ធិបៈទទួលស្គាល់ថាបើទោះបីជាមន្ត្រីអន្តរក្រសួងបានចុះមកសងសំណងដែលប៉ះពាល់ដោយសារក្រុមហ៊ុនចិនសង់ទំនប់ទឹកស្ទឹងស្រែងទី2ជាជំហានទី3ហើយក៏ដោយក៏រហូតមកដល់ពេលនេះអ្នកភូមិខ្លះនៅមិនទាន់បានទទួលសំណងមែន
លោកអភិបាលស្រុកចុងកលបញ្ជាក់ថាលោកមិនយល់ពីរបៀបទូទាត់សំណងជូនប្រជាពលរដ្ឋនោះថាមន្ត្រីអន្តរក្រសួងធ្វើយ៉ាងណាទេប៉ុន្តែលោកដឹងថាជំហាននៃការទូទាត់សំណងគឺមិនទាន់ចប់នៅឡើយ ក្រុមការងារមកបងប្អូនជាប្រវត្តិណាដែលខិតខំត្រួតបានតោះនឹងប្រជាការជួនឌីអឹមអេសទៅទៅជាសំណុំទីចប់ទីអានឹងតាមក្រុមការងារមានប្រសាដែរអញ្ចឹងតប្រមាញ់បានចូលហើយមកឈីយើងថាវាស្រុញគាត់បានអស់មានពូមនឹងមានបីជាប់ប៉ុណ្ណាបងប្អូននៅភូមិជាក្រែងកាលពីអំឡុងឆ្នាំ2014ក្រុមហ៊ុនចិនស៊ីណូហៃត្រូបានទៅអនុវត្តគម្រោងសាងសង់ទំនប់ទឹកស្ទឹងស្រែងទី2ធ្វើឲ្យប៉ះពាល់ដល់ដីស្រែចម្ការរបស់ប្រជាពលរដ្ឋ ចរន្តរយគ្រូសារនៅភូមិចំនួន4ដូចជាភូមិស្រះកែវនៃស្រុកចុងកលភូមិបាក់នឹបនៃសង្កាត់កូនគ្រៀលក្រុងសំរោងនិងនៅភូមិចាព្រមទាំងភូមិគោកសំពัวនៃឃុំលំតងរបស់ស្រុកអន្លង់វែងអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនមានជ័យលោកស្រីណារិនជំរុញឲ្យមន្ត្រីអន្តរក្រសួងរបស់រដ្ឋាភិបាលគួរតែផ្ដល់សំណងដល់ប្រជាពលរដ្ឋដែលរងការប៉ះពាល់ទាំងនោះឲ្យបានឆាប់រហ័សជៀសវាងកុំឲ្យអ្នកភូមិរងចាំយូរ
ប្រធានស្ដីទីការអន្តរជាតិស្ដីពីការប្រកួតប្រជែងកម្រិតអន្តរជាតិឬ ប្រតិបត្តិព័ត៌មានលេខ6របស់អៃឡូបង្ហាញថាគណៈដែលការនាំចេញបន្តកើនឡើងក្នុងល្បឿនដ៏រឹងមាំក្នុងឆ្នាំ2006ពី7%ដល់7.3%លានដុល្លារសហរដ្ឋអាមេរិកចំនួនរោងចក្រនាំចេញដែលបានចុះបញ្ជីជាផ្លូវការក្នុងវិស័យនេះធ្លាក់ចុះចំនួនដប់ក្បៀស4%ក្នុងឆ្នាំ2005បើប្រៀបធៀបទៅនឹងឆ្នាំ2015ហើយចំនួនកម្មករក៏បានធ្លាក់ចុះចំនួន2ក្បៀស9%. ការធ្លាក់ចុះនៃវិស័យកាត់ដេរតែកើនឡើងការនាំចេញអង្គការអន្តរជាតិខាងការងារបានកំណត់កត្តាចម្បង3គឺការកើនឡើងនៅផលិតផលរបស់ឧស្សាហកម្មបញ្ហាផ្នែកស្ថិតិតេតតងទៅនឹងការវាស់វែងចំនួនការងារនិងចំនួនរោងចក្រនិងកត្តាកំណើនផលិតកម្មនិងកត្តាកំណើនផលិតកម្មក្នុងរោងចក្រម៉ៅកាបន្ត ចូលលោកនាងទៅតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបរៀងដោយនាងខ្ញុំខែសុណងចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍និងកិច្ចពិភាក្សាដេញដោលបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នាពេលបន្តិចទៀតនេះ ចូលលោកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពីអាណាព្យាបាលកុមារីដែលត្រូវអតីតមន្ត្រីនគរបាលខេត្តប្រសិទ្ធនុឈ្មោះកងសផាតចាប់ខ្លួនស្នើឲ្យលោកនាយករដ្ឋមន្ត្រីរកយុត្តិធម៌ចាស់ហើយនឹងចុងក្រោយនៃកម្មវិធីផ្សាយគឺកិច្ចពិភាក្សាដេញដោលជាមួយបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកហ៊ុនស៊ិនប៉ិចចាស់សូមអញ្ជើញលោកន
ដីរាជការភឹសដាអនុភិបាលកុមារីរងគ្រោះអាយុ11ឆ្នាំដែលត្រូវអតីតមន្ត្រីនគរបាលនៃស្នងការនគរបាលខេត្តប្រសិទ្ធនុចាប់រំលោភបានសំណូមពរដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាឲ្យជួយរកយុត្តិធម៌និងចាប់ជនល្មើសយកទៅផ្តន្ទាទោសតាមច្បាប់ ឪពុកកុមារីរងគ្រោះនិងមន្ត្រីសង្គមស៊ីវិលបានចោទស្ថាប័នជំនាញពាក់ព័ន្ធថាហាក់មិនសូវជួយយកចិត្តទុកដាក់ស្វែងរកចាប់ខ្លួនជនល្មើសយកមកផ្តន្ទាទោសទេហើយជនល្មើសកំពុងរស់នៅមានសេរីភាពនិងមានវត្តមានក្នុងប្រទេសកម្ពុជាសព្វថ្ងៃនេះចាលោកដែនអយុធ្យាសូមជូនសេចក្តីរាយការណ៍នេះ សំណុំរឿងប្រមត្តនេះទាំងឪពុកកុមារីរងគ្រោះនិងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សប្រចាំខេត្តព្រះសីហនុមានចម្ងល់ថា ហើយដើម្បីបានជាសមត្ថកិច្ចជំនាញស្ថាប័នពាក់ព័ន្ធទាំងស្ថាប័នតុលាការបណ្ដាលឲ្យជនល្មើសរំលោភផ្លូវភេទកុមារីទើបមានអាយុ11ឆ្នាំឈ្មោះកងសថាប
អតីតមន្ត្រីនគរបាលខេត្តព្រះសីហនុអាចរួចផុតពីការជាប់ពន្ធនាគារនិងអាចបន្តរស់នៅមានសេរីភាពក្រៅសំណាញ់ច្បាប់មកដល់សពថ្ងៃនេះករណីនេះលោកយ៉ងប៊ុនលីឪពុកកុមារីរងគ្រោះមានទីលំនៅក្នុងខេត្តព្រះសីហនុផ្ដល់សម្ភារឲ្យអាស៊ីសេរីដឹងតាមទូរស័ព្ទនៅថ្ងៃអង្គារទី22ខែឧសភាសូមឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងភរិយាជួយអន្តរាគមន៍ផ្ដល់យុត្តិធម៌ជូនកូនស្រីដែលត្រូវជន់ល្មើសឈ្មោះកោសផា
ដែលមានការគ្រប់ជាន់ថ្នាក់ប្រមាណ7ឆ្នាំមកហើយនៅឡាយមិនទាន់ទទួលបានយុត្តិធម៌ទៀតអាណាព្យាបាលរូបនេះបានរៀបរាប់ថាកូនស្រីគាត់ដែលកាលនោះទើបមានអាយុ16ឆ្នាំត្រូវជន់ល្មើសឈ្មោះកងសភាតអតីតមន្ត្រីនគរបាលខេត្តព្រះសីហនុចាប់រំលោភគឺនៅថ្ងៃទី15ខែសីហាឆ្នាំ2010 លោកថាគិតមកដល់ថ្ងៃទី28ខែឧសភាឆ្នាំ2017ជនល្មើសនៅមានសេរីភាពទោះបីតឡាការកំពូលសម្រេចសាលដីកាកាលពីថ្ងៃទី17ខែតុលាឆ្នាំ2016ឲ្យជនល្មើសឈ្មោះកងសភាជាប់គុក5ឆ្នាំនិងពិន័យប្រាក់40លានរៀលបែបណាក្តីលោកយ៉ាងមុនលីបានលើកដៃសំពះទទូចដល់អាជ្ញាធរពាក់ព័ន្ធជួយតាមដានសំណុំរឿងប្រមទ័នរំលោភផ្លូវភេទ ដើម្បីផ្ដាយយុទ្ធធរជូនកូនស្រីដែលត្រូវជន់ល្មើសឈ្មោះកងសភាតលបួងរំលោភបានសម្រេចនោះមានលើកដៃពាក់បួងសួងដល់សម្ដេចជួនសែនលោកជំទាវកសិបណ្ឌិតជួយរងយុទ្ធធរឲ្យកូនស្រីខ្ញុំបាទផងពួកខ្ញុំរងចាំយុទ្ធធរអរិយៈពេលប្រាំពីរឆ្នាំហើយរងចាំយុទ្ធធរពីប្រព័ន្ធតុលាការអញ្ចឹងផងសូមឲ្យវិជុសីស្រីយើងជួយសອບសាយឲ្យបានលឺដល់សម្ដេចជួនសែនលោកជំទាវកសិបណ្ឌិតជួយរងយុទ្ធធរឲ្យកូនស្រីខ្ញុំប
ទូនឹងតឡាការកំពូលបានបង្ហាញថាសំណុំរឿងប្រមត្តនរំលោភផ្សេងផ្សំនៃវគ្គអនិតិជនប្រព្រឹត្តនៅភូមិ៣សង្កាត់៣កាលពីថ្ងៃទី15ខែសីហាឆ្នាំ2010តឡាការកំពូលបានប្រកាសសាលក្រមកាត់ឲ្យជនត្រូវចោទឈ្មោះកងសភាតអតីតមន្ត្រីនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុមានទោសជាប់ពន្ធនាគារចំនួន5ឆ្នាំនិងពិន័យប្រាក់40លានរៀលទៅឲ្យកុមារីរងគ្រោះ ទូជាបែបនេះក្តីមន្ត្រីអង្គការសង្គមស៊ីវិលប្រចាំខេត្តព្រះសីហនុមានសមាគមអាតហុកជាដើមមានចំណងថាសំណុំរឿងប្រមត្តនរំលោភផ្លូវភេទអនីតិជនមួយនេះហេតុអ្វីតឡាការមិនឃុំខ្លួនជនល្មើសដែលសមត្ថកិច្ចចាប់បញ្ជូនទៅកាន់តឡាការសាលាដំបងខេត្តនេះប៉ុន្តែបែរជាត្រូវតឡាការដោះលែងជនល្មើសឈ្មោះកងសភាតឲ្យមានសេរីភាពនិងបន្តរស់នៅក្រៅមន្ទីរឃុំឃាំងបានទៅវិញ អ្នកស្រីជាសុធារីអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសីហនុបញ្ជាក់ថាបញ្ហានេះទំនោរជាអាចមានជាប់ពាក់ព័ន្ធបកគលមានអំណាចក្នុងស្ថាប័នពាក់ព័ន្ធខ្លះជាអ្នកការការពារឬជួយរត់ការសម្រួលឯកសារផ្លូវច្បាប់ដើម្បីឲ្យជនល្មើសឈ្មោះកងសភាតអាចរស់នៅក្រៅពន្ធនាគារជាថ្នូរទទួលបានសំណូកពុករលួយជាដើមអ្នកស្រីសុធារីចាត់ទុកដំណើរការរឿងក្តីប្រមត្តមួយនេះថាមានភាពអយុត្តិធម៌ចំពោះកុមារីរងគ្រោះឈ្មោះយ៉ាងជា អ្នកស្រីសង្ស័យសំណុំរឿងក្តីរំលោភផ្លូវភេទអនីតិជនដែលជន់ប្រព្រឹត្តល្មើសឈ្មោះកងសភាជាអតីតមន្ត្រីនគរបាលទំនងជាអាចមានភាពមិនប្រក្រតីអ្វីមួយឬមានសំណូកពុករលួយកថាបានបានជាជន់ល្មើសរូបនេះមន្ត្រីបានតឡាការចាប់ឃុំខ្លួនពេលបញ្ជូនទៅកាន់តឡាការសាលាដំបងខេត្តព្រះសីហនុនាពេលកន្លងមក ในสำนักจะบอกตลาดการคุ้มคู่ในบ้านมันจูนมาเอาสารน้ำมันขัดเส้นนุ่งแดงสถาบันอายการนั่งสถาบันไอกรมอนุวัตในสำนักนี้ดำไปดอลในสำนองจูนกับดอลกรมประชาชนนุ่งคู่ยังเพ่งชาโหดดอลเป็นนิการอนุวัตหาดูเจียในเตรียมกับได้แล้วยมควันไปสำนองปอกับดอลลูกประเทศตลาดการสารน้ำมันขัดเส้นนุ่งในตาช่วยจับติดเส้นกับเป็นเลื่อนมังกาอนุวัตในสำนักสำนัก ทำไปช่วยปักปังหนึ่งการขุดขาดการใส่จัดหนึ่งใส่ติดติดรอกรมประชาชนองค์ครัวกระทรวงมหาดไทยการปิดท้ายที่บุญใครใส่หาชนำปีปอนดับประมุ่ยบันเจนสิกได้ประกาศมวยเมียนเจ้าฮาตเลขาหนึ่งบัตรตราโลกปะนายุรัฐมนตรีสอเข่งรัฐมนตรีกระทรวงมหาดไทยสำหรับอนุวัตวินัยจำปูอนุสนัยตัวกองสภาเมียนตัวนาทีนิรองพนายพูดเมียนเลวิสัยเศรษฐกิจว่าปทออบรมหนึ่งสังคม ในการเรียลไลซ์สอดสอบตีขนองจำนวนสนองการท่านนกัวบาลแคดเปรเซียนุได้ดาโฮดมุกดำนายธนนรัศน์หนึ่งเหมือนได้พอดเจนปีกรับคันมนตรีนกัวบาลจีดได้ซาละเมื่อปีวินัยระบักกองกำลังนกัวบาลจีด
ពុកកុមារីរងគ្រោះលោកយ៉ងប៊ុនលីប្រាប់អាស៊ីសេរីថាសំណុំរឿងនេះលោកធ្លាប់ដាក់ពាក្យប្តឹងសុំកិច្ចអន្តរាគមន៍ជួយផ្តល់យុត្តិធម៌ទៅកាន់ឋានៈដឹកនាំស្ថាប័នពាក់ព័ន្ធមួយចំនួនរួមមានអង្គភាពប្រឆាំងអំពើពុករលួយនិងក្រសួងយុត្តិធម៌ជាដើមប៉ុន្តែមិនទាន់មានលទ្ធផលជាវិជ្ជមាននៅឡើយទេលោកប៊ុនលីស្នើឲ្យជួយអង្គការតាមដានសំណុំរឿងព្រំប្រទានលេខ 300ដបដោយយុទ្ធធរជូនកូនស្រីមានអាយុ16ឆ្នាំដែលត្រូវជន់ល្មើសឈ្មោះកងសផាតចាប់រំលោភយ៉ាងព្រៃផ្សៃលោកយ៉ាងប៊ុនលីឲ្យដឹងទៀតថាកិនបដាពេលនេះជន់ល្មើសឈ្មោះកងសផាតអាចមានលទ្ធភាពរស់នៅក្រៅមន្ទីរឃុំឃាំងមានសេរីភាពដើរហើរដោយមនុស្សគ្មានទោសហើយសំណងខ្សែសិបលានរៀលដែលតឡាការកំពូលកាត់ឲ្យជន់ល្មើសផ្ដោតជូនកូនស្រីគាត់ក៏មិនទាន់ទទួលបានមួយកាក់មួយរៀលណាដែរ អត់ដឹងរឿងពុករលួយពុករលួយខ្ញុំដឹងតែចាប់ហើយជូនទៅតឡាការឡាការគេដោះលែងវិញអញ្ចឹងទោសប្រាំឆ្នាំនឹងសងនឹងជិតសែសិបរៀលឥឡូវនេះមិនដឹងក៏អត់ជាប់គុកអាចចំណងក៏អត់បានតំណាងអัยការសាលាដំបងខេត្តព្រះសីហនុលោកហួតវិចិត្រកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2016បានចេញដីកាបង្កប់ទៅមន្ត្រីនគរបាលយុតិធធឲ្យតាមចាប់ខ្លួនឈ្មោះកងសផាតយកមកឃុំខ្លួនក្នុងពន្ធនាគារខេត្តព្រះសីហនុ ជនល្មើសឈ្មោះកងសផាតជាប់ចោតពីបទរំលោភសេតសន្ធិវៈប្រព្រឹត្តនៅភូមិ3សង្កាត់3ក្រុងនៅខេត្តព្រះសីហនុកាលពីឆ្នាំ2010ដែលជាបទល្មើសព្រំប្រទានមានចែងឲ្យផ្ដន្ទាទោសតាមបញ្ញត្តិមាត្រា5នៃច្បាប់ស្ដីពីស្ថានទម្ងន់ទោសនៃបទអក្រិតនៃការបង្កប់ចាប់ខ្លួនឈ្មោះកងសផាតបានបង្ហាញថាសារនៃការព្រំប្រទានលេខ364ចុះថ្ងៃទី17ខែតុលាឆ្នាំ2016របស់តុលាការកំពូលបានចូលជាស្ថាពររួចហើយ ក៏ប៉ុន្តែមកទល់ពេលនេះជនល្មើសរស់នៅសកស្រួលជាធម្មតាដែលបញ្ហានេះក្រមមន្ត្រីការពារសិទ្ធិមនុស្សចាត់ទុកថាវប្បធម៌នីតិរដ្ឋភាពឬភាពគ្មានទោសពីរនៅតែបន្តកើតមាននៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្នរីឯអ្នករងគ្រោះនៅតែទទួលរងនៅអំពើអយុត្តិធម៌ដដែលខ្ញុំដែរនយោជជាអាស៊ីសេរីខេត្តព្រះសីហនុ នៅនាងជាទីមេត្រីវັດឈូអាស៊ីសេរីមានកិច្ចពិភាក្សាដេញដោលបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកនយោបាយទាំង12ដែលចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតអាណត្តិទី4នេះចាក់កិច្ចពិភាក្សាផ្សាយផ្ទាល់នៅថ្ងៃទី22ដល់ថ្ងៃទី30ខែឧសភាក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចានៅថ្ងៃនេះសូមអញ្ជើញលោកលានស្ដាប់កិច្ចពិភាក្សាដេញដោលជាមួយបេក្ខជនក្រុមប
ខ្ញុំបាទមកមនីរដ្ឋសូមជម្រាបសួរនិងសូមស្វាគមន៍អស់លោកអ្នកស្ដាប់ការផ្សាយរបស់អាស៊ីសេរីជាទីមេត្រីនៅក្នុងកិច្ចពិភាក្សាជាមួយគណៈបកនយោបាយឬក៏តំណាងគណៈបកនយោបាយនៅពេលនេះគឺយើងបានការចូលរួមពីលោកប្រាក់សវុនដែលជាបេក្ខជនចៅសង្កាត់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៃគណៈបកខ្មែររួមជាតិហើយក្នុងនោះក៏យើងបានអញ្ជើញលោកអឿនសវណ្ណរិទ្ធដែលជាបេក្ខជនចៅសង្កាត់ ប៉ោយប៉ែតក្រុងប៉ោយប៉ែតពីខេត្តបន្ទាយមានជ័យដែរគឺពីខាងគណៈបកភូមិសិង្ហបីក៏ប៉ុន្តែលោកបានបដិសេធ
ក្នុងការចូលរួមនៅក្នុងកិច្ចពិភាក្សានៅពេលនេះហើយខ្ញុំបាទសូមជម្រាបសួរលោកប្រាក់សុវណ្ណបាទបាទសូមជម្រាបសួរអរគុណយើងឃើញថាក្នុងដំណាក់កាលនៃការស្វែងរកការគ្រប់គ្រងនេះឃើញមានគណៈបកនយោបាយជាច្រើនក៏បានលើកអំពីគោលការណ៍របស់ខ្លួនដើម្បីទាក់ទាញការចាប់អារម្មណ៍ឬក៏ទាក់ទាញការគ្រប់គ្រងពីសាធារណជន ไอ้จมพัวโคนโยบายกระบอกคณะปะในมวยในมวยนี่ยังเคยทำเป็นเมียนและคณะปิเศษคอกคอกเคลียร์กับประเด็นจังดังอันปีคณะปะขมายรูปรวมเชียดวิ่งลูกบานเชียร์ให้คณะปะนี่คือเชียร์สักแต่เชียร์ดึกกระบอกคณะปะฟุ่นสิบไปเชียร์จันทร์มพดไอ้เมื่อเคยตัดตาคณะปะขมายรูปรวมเชียดนั่งเป็นเมียนยุทธศาสตร์ปีเสียยังไม่คอกปีคณะปะฟุ่นสิบไปติดรั้วทรวงเมียนบอดปีเสา จะมุ่งหนึ่งฟุ่นสิบไปหนึ่งวิจัยจะอ่านหนังให้เป็นมานาตาลูกอ่านไปเจ็บบานตีเรื่องปีเสียยังไม่คลาดในโคลนโยบายสำหรับเตะตีนการกวนโตรขนมยุติเดียกาโฆษณาหนึ่งดำไปเตะตีนการจับอารมณ์ปีนี้บอกชาวเมืองบาดยิ่งส่งจมริบส่วนพิชูซีสไรยังหนึ่งบอกอุ่นจนรวมจุดจนรวมจิตต่างขนมปังต่างกล่าวตีจมพ่อคณะปะคนสำเพ็จยังเดียดไต่ตะมอ บานจบสำเร็จนอกน้องน้องอะไรเก่าใบยังก็ผลใต้น้องนุ๊กบานบักใบที่จะเป็นต่ออ๋อให้ได้ทุกปีอาจารย์มารำบอกบองผลปีเชียร์ประวัตินั่งตุสนิจจนต่างอ๋อแต่เมียนตุสนาคณะคณะปักบานใบบักอ๋อโดยสนาคีดีทางเมียนตุสนาธามันอาโจรวมบานทีหลายบานทีคณะปักขมายรูปรวมจิตแต่มวยกดเมียนกุลโยบายสบายหล่อ บ้านเมียนยุทธศาสตร์ไอ้คลาสเต้ขนมเปรย์ได้การบอชนาคมสังกัดหนึ่งจีการเตะตีนแบบใบโยกาควบโตรปรีบเทียมหนึ่งคณะปะนโยบายเดตัยจมพวกคณะปะขมายรวมเชียร์ตาวิธีสร้างยังไม่คละแต่ใบไอเตะตีนเนี่ยควบโตรปีพูมีคณะปะชรานะแต่เมียนยุทธศาสตร์มันน้อยประมาณที่จมพวกคณะปะลูกวินตาลูกจีไปกิจชนคมสังกัดพอเมียนยุทธศาสตร์แบบนั้นแต่ใบไอไปจีประดับน้ำมูลทานจีเจ้าเนี่ยการควบโตรบ้านยุทธศาสตร์จมูลทาน นักนาอุตติงเดปิเชียพรอดได้ขนมจูขนมจูขณะปะไม่รูปรวมจูนี้รูปรวมจีดนี้โดยทำมีนคลาสกิโยเคยอย่างปีขณะปะในโยบายบอกไม่รูปรวมจีดเจียขณะปะกันดาวมวยมันเจ้ามีนดาเจียไปจ่อหนึ่งให้ทั่วจมพกเดขณะปะในมวยมวยนาทีคือขณะปะกันดาวนี่มีนแต่ปรากฏท่อจมพกไปเชียพรอดหนึ่ง บอกปอนเชียบันไตรเรชิกาบุญชมุนตะปนะบาดมีนลูกทับปรากฏทอหนึ่งปรากฏทอหรือเปลี่ยนใหม่ปรากฏทอนั่นคือคือถ้ากูรุปการสลายไปเชียบอรอดไม่ทางการหรือยัยการอะไรนะดักนอมไปเชียบอรอดเนาะเจ้าปรากฏทอสมาบสมาเพียบเนื้อตะวินตะม้อมันเจ้าถ้าปลาทักซ่าหรือปลาเปี้ยสันได้แต่เลือกไปเชียบอรอดมัน ก็เจ้าก็เจ้แต่เลือกไปเชียบอรอดคือเมียนบาดมาขนมโกนนโยบายตำบลจำนวนแต่ชมเมียนในขนมไตนั่นเคยท้าจำนวนมวยเชียร์และคณะแต่ยังกูจะปรับรองปีพวกขนมตำนาการหรือคือเมียนพอรัชนะได้กระปงจำนวนสอบให้โกนนโยบายแต่ตำบลนั่นเมียนจำนวนมวยในนิยมพิการบังการการเงียบมาบังการจ้องดังตาตาบังการการเงียบได้หรือเปล่าไหมปีพวกขนมเปปัจจุบันยังเมียนให้การเงียบสอบไปยังโดยเชีย วิสัยอุตสาหกรรมไอ้นั่นคือก็กระปงแต่ตำนาการกระปงกระโตรงชีวิตเพียบเพียบประดับตาคณะปะขมายรวมเชียร์มังการได้หรือเปล่าไม่การเงียนนึกบ้างมังการการเงียนนู้นมีนจรรย์หลักขณะโดยเชียร์ยืนในทางสำนองยังเต้าขนมกระดาษการสร้างซองเจริญในขนมอะไรกรมคนโบราณในมวยมวยนะหลายการจะบุกลึก โดยที่กาสิโนก็การตะการหลายปรดมือจำนวนจะตลอดมาเป็นมาปล่อยเป็นมาจำนวนโดยใช้สำไรในขนมไทยเราก็ปรักแค่อยู่ผมบนปอนบาทนั้งวิลือลุกนวาดังปรักแค่นักไม้ยิงแต่ผมมวยปอนบาทมันยังปรักแค่โคล
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនិងពីរឿងការបង្កើតការងារដោយលោកលើកពីរឿងសំណងរឿងអីហ្នឹងសំណងបាទរឿងចោះការងារក្រៅពីនឹងទៅវិញពីព្រោះកិច្ចការហ្នឹងក៏មានស្រាប់ហើយក្នុងពេលបច្ចុប្បន្នគុំសង្កាត់គេកំពុងតែមានការសាងសង់ឲ្យហូរហែអញ្ចឹងតើអ្វីដែលជាលក្ខណៈពិសេសជាងនឹងទៅទៀតឯកណៈបកផ្នែករួមជាតិរំពឹងថាការងារនឹងអាចមានលំហូរធំធេងជាងនឹងតើក្នុងគុំសង្កាត់នឹងមានអីជាយុទ្ធសាស្ត្រទាញជាងនឹងទៀតខ្ញុំ តាមកំណត់របស់ខ្ញុំចង់ទាញយកនេះថាភូមិយុទ្ធជនចង់ជាបង្កើតជាផលិតផលអីផ្សេងផ្សេងដែលគេចង់បណ្ដាទៅនៅក្នុងជួរសង្កាត់ពលប៉ែតរហូតដល់ហើយថាអានេះរោងចក្រស៊ីម៉ង់នៅសង្កាត់នឹងទៀតចឹងណារោងចក្រស៊ីម៉ង់ដូចជាផលិតអាដែងដបទឹកសុទ្ធទឹកអីហ្នឹងដើម្បីឲ្យបានច្រើននៅក្នុងតែលោកទៅរកពីណាមកដើម្បីទាក់ទាញឲ្យមានវិនិយោគទុនដើម្បីឲ្យគេជឿជាក់ថា ក្នុងគុំសង្កាត់របស់លោកនឹងអាចវិនិយោគបានមានសក្តានុពលអាចទាញលំហូរសេដ្ឋកិច្ចបានតើលោកគៀងកោដោយរបៀបម៉េចគៀងកោនឹងយើងទៅតាមខ្សែរយៈដូចក្នុងតាមអង្គការដូចជា UPS ទៅតាមអង្គការនីមួយៗនោះក្នុងដែលដូចអង្គការបានលើកថាចង់បង្កើតនៅដល់ប្រព័ន្ធមួយដែលទិរិស័កថានៅកន្លែងណាឲ្យមានទឹកឡើងទៅដល់នោះទាំងប្រាំងទាំងភាសាណា ប៉ុន្តែគម្រោងរបស់អង្គការអភិសេសនោះអាភីអេសនោះគឺមិនទាន់ចេញចលាតផលអ្វីទេប៉ុន្តែគណៈគម្រោងគេមានហ្នឹងការខ្ញុមតំណៈតំណងមានការលើករបស់គណៈបកនយោបាយដតីថាការដែលចំណាក់ស្រុកនេះទេដែលនាំឲ្យមានចំនួនសេដ្ឋកិច្ចវិលមកក្នុងស្រុកវិញតើគណៈបកលោកយល់បែបហ្នឹងទេបាទខ្ញុំយល់បែបហ្នឹងដែរគឺបានចំនួនច្រើន អញ្ចឹងបើសិនជាលោកមានបទពិសោធន៍ជាប់ជាពេកជាមេឃុំឬចៅសង្កាត់លោកនឹងអនុវត្តគោលនយោបាយនឹងដដែលទេឬក៏លោកមានវិធីសាស្ត្រថ្មីខ្ញុំត្រូវមានវិធីសាស្ត្រថ្មីសម្រាប់អដែងអភិវឌ្ឍក្នុងឃុំសង្កាត់របស់ខ្ញុំនេះក៏ក្នុងជួររបស់ខ្ញុំថាគណៈបកផ្នែករួមរួមជាតិជាប់ខ្ញុំនឹងប្រឹងអនុវត្តណាទីមួយដូចថាជា លូផ្លូវខ្នល់ប្រព័ន្ធអាដែលទឹកមួយចំនួនដែលថាភូមិមួយទៅភូមិមួយដើម្បីអភិវឌ្ឍអាដែលសង្កាត់ផ្លូវប៉ែតនឹងឲ្យងាយស្រួលពីជាប្រដ្ឋនឹងធ្វើដំណើរធ្វើអាជីវកម្មទៅលុកដូរនៅក្នុងសាធារណៈបាទបាទពាក់ព័ន្ធនឹងសេវាសាធារណៈវិញពីរឿងដែលសេវារដ្ឋបាលនៅតាមគុំសង្កាត់ដូចជាហោដូចជារឿងសម្បត្តិកំណើតឬអត្តសញ្ញាណប័ណ្ណ បញ្ហាច្រើនណាស់នៅពេលដែលប្រជាពលរដ្ឋចង់បានភាពស្របច្បាប់តាមរយៈលិខិតស្នាមទាំងអស់ហ្នឹងគឺតែងតែជួបបញ្ហានៅពេលដែលពួកគាត់ទៅធ្វើគឺប្រឈមទីមួយតម្លៃសេវានិងខ្ពស់ទីពីរអញ្ញាធនមូលដ្ឋានហ្នឹងគឺថាកិច្ចកប់សពឯកជនដើម្បីរកចំណូលបន្ថែមបើសិនជាលោកជាប់តើតាលោកនឹងធ្វើយ៉ាងម៉េចដើម្បីធានាថាបញ្ហាទាំងអស់នេះនឹងមិនកើតឡើងទៀតទេសម្រាប់គណៈបកប្រមូលលោក ពេលបើសិនជាគណៈបកខ្មែររួមរួមជាជាប់នៅដូចជារូបខ្ញុំផ្ទាល់ជាចៅសង្កាត់នៅសង្កាត់ប៉ោយប៉ែតនេះខ្ញុំត្រូវបំបិតចោលនៅក្នុងអាដែងក្នុងការសេវាសាធារណៈឲ្យมันស្របនៅក្នុងច្បាប់ដូចជាវាលើសលប់ដូចជាសេវាសុខាភិបាលលក្ខណៈជាដើមនៅក្នុងមានទាំងសេវាសាធារណៈមួយចំនួនដែរការយកតម្លៃលើសលប់ ពីគោលនយោបាយរបស់មហាផ្ទៃតំបន់ដែរចុះណាតម្លៃខ្ពស់ដូចជាត្រាកោឋានមួយចំនួនដោយថាតម្លៃក្នុងមហាផ្ទៃដាក់ទៅ100តែ10,000ខ្មែរប៉ុន្តែដល់ហ្នឹងខ្លះមានអស់ពី30,000ចំនួនជាពិសេសពាក់ព័ន្ធនឹងពេលវេលាហ្នឹងពេលវេលាខ្លះគឺថាត្រូវអូបន្លាយទៅដល់1ខែ3ខែទៅ3ខែបាទពេលវេលាតើលោកលោកហ៊ានអះអាងទេថាគណៈបកប្រមោះលោកនឹង ពង្រួមពេលវេលានឹងឲ្យខ្លីដែលប្រជាពលរដ្ឋអាចនឹងទទួលយកបានក្នុងរយៈពេលមួយដែលជាតម្រូវការចាំបាច់របស់ពលរដ្ឋណាតើហ៊ានធានាទេបាទខ្ញុំហ៊ានធានាបើសង្កាត់បើខ្ញុំជាប់នៅសង្កាត់ខ្ញុំហ៊ានធានានឹងដើម្បីបំរើប្រជាពលរដ្ឋឲ្យទាន់ពេលវេលានឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋក្នុងសេវាកម្មរបស់ប្រជាពលរដ្ឋ
ខ្ញុំអាចនឹងប្រឈមមុខនៅក្នុងចំណុចដែលបានថាយើងធ្វើមិនទាន់នៅក្នុងសេវាកម្មរបស់ប្រជាពលរដ្ឋបាទខ្ញុំចាប់អារម្មណ៍សម្ដីលោកលើកខាងដើមថាលោកនឹងលុបបំបាត់អស់អំពីអំពើពុករលួយអំពីសេវាកម្មនឹងតើលោកមានវិធីសាស្ត្រដើម្បីលុបបំបាត់ពីព្រោះបញ្ហានេះបានកើតឡើងស្ទើរទៅជាប្រព័ន្ធដែរក្នុងពេលបច្ចុប្បន្ននេះ ទៅធីសាវាមានចំណុចច្រើននៅក្នុងនោះដូចជាយើងត្រូវលុបបំបាត់ដូចនេះថាយើងជាប់នៅក្នុងអាឡែងភូមិឃុំសង្កាត់នេះហើយយើងត្រូវមានវិធានការដើម្បីលុបបំបាត់ឲ្យមានសេវាឲ្យតាមស្រាប់ច្បាប់ដែលបានដាក់ចុះហើយលុបបំបាត់គ្រប់អានេះថាដូចជាសេវាមួយចំនួនទៀតដែលក្រៅផ្លូវការដែលថាយកតាមសាធារណៈហើយយឺតយ៉ាវនៅក្នុងអាការសេវារបស់បងប្អូនទ្រទ្រង់ចង់ដោយថាទៅថៃដោយទៅប្រទេសក្រៅគឺគេកុកមិនថាឲ្យតន់ភាពការរបស់ប្រជាពលរដ្
ដែលមានមូលដ្ឋានគឺការកាប់បំផ្លាញធនធានធម្មជាតិការចុះហត្ថលេខាដោយអាជ្ញាធរភូមិឃុំដើម្បីអនុញ្ញាតបើកផ្លូវក្រុមហ៊ុនឈូឆាយទន្ទ្រានដីកាន់កាប់ដីរបស់ប្រជាពលរដ្ឋហើយគោលការណ៍ទាំងអស់នេះគឺជាការនឹងប្រឈមបច្ចុប្បន្នតែគណៈបកបស់លោកមានបានមើលឃើញពីបញ្ហានឹងទេក្នុងមូលដ្ឋានហ្នឹងបាទក្នុងមូលដ្ឋានរបស់ខ្ញុំវាអត់មាននឹង មូលដ្ឋានប្រៃឈើក្នុងតាមនេះអាចអត់មានទេបាទប៉ុន្តែក្នុងគោលនយោបាយមួយដែលនៅក្នុងដៃខ្ញុំគឺប្រឆាំងចំពោះការកាប់បំផ្លាញធនធានធម្មជាតិការកាប់ប្រៃឈើនិងរុករានរករូបរាងភាពបរិងការលើកកម្ពស់បរិស្ថានក្នុងតំបន់ក្នុងមូលដ្ឋានតើចំណុចនេះលោកមើលឃើញថាបើលោកជាមេឃុំទៅវិញតើលោកនឹងទប់ស្កាត់អំពីភាពអនាធិបតេយ្យដែលកំពុងតែមានបញ្ហា ដោយសារពង្រឹងនៃការពីនឹងលើកកម្ពស់ណាបរិស្ថាននេះដែលថាព្រៃឈើប្រធានការនឹងថ្នាក់លើប៉ុន្តែលើសង្កាត់ប៉ោយប៉ែតយើងវាអត់មាននៅក្នុងព្រៃឈើទេបើនិយាយនៅក្នុងគោលនយោបាយរបស់នៅក្នុង9ចំណុចនេះយើងខ្ញុំនឹងប្រឆាំងដាច់ខាតនៅបំប្រឆាំង ប្រឆាំងដាច់ខាតចំពោះអាឡែងបំផ្លាញធនធានធម្មជាតិហើយយើងនឹងបង្កើតបង្កើតថ្មជាតិយើងឡើងវិញដាំដុះយើងឡើងវិញហើយប្រឆាំងចំពោះនរណាដែលមានបត់ល្មើសច្រើនបំផុតដែរតុនទានថាយកហិង្សាមកដាក់យើងយើងប្រឆាំងនឹងរាយការណ៍ទៅថ្នាក់លើដើម្បីបំពេញតួនាទីជាយើងចៅសង្កាត់បាទដោយសារនៅតំបន់ប៉ោយប៉ែតនឹងគឺជាចំណុចមួយដែលមានការឆ្លងកាត់ជាពិសេសគឺចំណាក់ស្រុកបាទចំណាក់ស្រុកច្រើនណាស់បាទហើយបញ្ហាកើតឡើងអំ
ពីមិនប្រកដីនឹងប្រជុំចំពោះពលរដ្ឋតាលូកមានវិធីសាស្ត្រដើម្បីកាត់បន្ថយបញ្ហានឹងឲ្យវាកាន់តែទៀមបំផុតនឹង ទោះបីយើងខ្ញុំឥឡូវបើអត់បានជាប់ចៅសង្កាត់ទោះបីយើងឈរឈ្មោះក្នុងណៃផ្នែករូបរួមជាតិដូចជាចៅសង្កាត់ប៉ុនខាន់យើងសនុំពោដល់ចៅសង្កាត់មួយចំនួននេះគេក្រៅផ្លូវការទេណាការយើងសនុំពោនោះធ្វើមកជួយពង្រឹងប្រជាពលរដ្ឋផងដើម្បីឲ្យគ្នាឆាប់បានទៅកុំឲ្យគ្នាថាមកវិស្រុកមកដល់សង្កាត់ប៉ោយប៉ែតទេច្រើនថាបេតមកយប់ពីរយប់ដល់3-4យប់អត់បានទៅដែរនឹងគាត់ថាឲ្យជួយដោះស្រាយបណ្ដឿនឲ្យប្រជាពលរដ
khăn cháu sẵn cắt của nó.
ดิฉันลูกมันตอนมีวิธีศาสนามวยดับใบชายตอบทำต่างๆเนี่ยปีกายโยสิวากราวเพลากายจะพูดจำนวนสองหนึ่งตีจันเนียเนียนี่โดยทางลูกตาแต่ลูกยมพตอลโดยทางจีเจ้าสังกัดหรือจึงมันบำเพ็ญตัวหน้าที่จีเจ้าสังกัดบำเรอไปเชียร์รถหนึ่งบำเรอจีดนี่หนึ่งยังมีประเทศในการตบสกัดนักนักอ่านเปอร์ แต่ถ้าโยสิวากราวเพลากายสวาเดซาเทียนน่ะมันสอบสมัครมีแต่ทราบเชื่อประเด็นนึกชมจังบอกตัวของกราวิ่งติดในลูกมีภาษาไทยจำนวนตรอกนั่งก่อเจี๊ยบในมวยแต่นอนเหมือนมีจำโนลจำโนลตรอกไม่ได้ให้ไอ้บรรลุโยธาวิเชียจำโนลนักนองตรอกตัวเองจำโนลนักนองตรอกโดยทางปลุกก่อยิงชันเตอร์ตะการรงจักรนาไทยรงจักรนาไทยประคายโกนักนองไทยเนาะ ก็คือทำตามซื้อบอกกิจการประคายโกงกิจบ้านผมปนปอนดอลเกอตีเดมองเธอหรือมองเต้าไปบ้านมาเมินเจียงให้แกกัดกองเดือดลุยน้องนึงกาฮ่าคบจกอ้อไปซอลผมมุ้ยผมเปิลปอนบอกกิบ้านพญามอ้อปกมาได้บ้านปกมาได้บอกกิบ้านนี้บ้านจำนวนบอกกิจบริษัทขนาดกลางจังเทมิจดับใบทันทีท่านักน้องสลบนึง บางท่านจะลูกเลือกกลุ่มพวกตะดาวเสวะขังกราวบ้านในตามเดียจังนะสรองวิจิมชูบายในน้อมไปจำนวนของสรองตาลูกทีนี้ยังไม่จะดำใบท่าเอาเศรษฐกิจของดับบอลนึงวิตรตรงบ้านเอาเมียนกลางเยอะขนมดับบอลบ้านในลูกเลือกดามท่านในเหมือนการกลางเยอะเมียนจะมาสั่นจีจำนวนเลือกตึกจัดไอ้ผู้กวาดใจอย่างกราวถ้าตาเธอยังไม่ดำใบเอาไอ้กลางเยอะต้องสรองลงพุ่งลงสากลบอลลูกนึงทำนาการอาชีพกรรมต่างๆเรื่องเป็นยังไง นำไปอ่อยตำนาการจีบกรรมยังคันตะเกินนะบ่บ่ลืมมีภาษาไทยจำนวนสองนั่นเวียนนอมอ่อยมีจำนวนหลายหนึ่งบาทบาทโดยฉะนั้นเวียนนักนองกาจำนวนเชลันด้วยท่าจีพิษไปเชื่อประหลอดนักนองสกัดไปแป๊บเคลียร์ซอยดอกซอยเคลียร์ไปจำนวนสองกลางกราวปีหน้าดอกเปลือกเคลียร์เต้ามาหน้าประคายหนึ่งพญามาลองปีหน้าเต้าเวียนมาแค่ปีบานมาเมินเชียนโดยนั้นไปเชื่อประหลอดดอกละเปลือกบานอ่ะ แบบผมไล่บอกเนี่ยมอบเนี่ยอ้อยมาได้เจ้าเมียนทนเทียนติงในติงฟรีติงในฟรีไอ้กัดเบิกอาชีพกรรมบอกกัดมวยต่อด้วยเจ้าเด้อต่อด้วยเจ้าโรคเควรุโลกใส่สิ่งสิ่งละนั่นแหละจังอากูลอยู่ใบหรือบอลลูกแดงถึงเรียกท่านหนึ่งประกาศการเงียบเงียบนักนองดับบอลนึงไปเตอร์จีไลเมียนตาไฮอีพรัวลูกเลือกตึกจัดเอาไอ้ผู้กวาดถ้วยชนะสลับตัวเองแต่ตาลูกชายยังไม่ได้ชนะอยู่บ้าน สำนักสกเวียมาจำนวนมวยสิบาจิงกราวให้ก็ความการการเงินนักนองปฏิบัติยังก็เชื่อจำนวนมวยได้เพราะสำนักสกเวียบุบานจำนวนจราบมอปีปฏิกราวโดยที่จำบานใจมันจังคลาสเตอร์ต่างยกต่างไงบ้านอ่ะประมีวัดนังมอประนังมอก็บ่มเป็นนักนองครูซาบังเกิดอาชีพกรรมต่อครูนคลาสเบิก ห้างมวยดอกทมด้วยเจ้าห้างก็เฟ่ด้วยเจ้าห้างบายคลาสตัวเจ้าว่าห้างสิว่ากรรมมวยเด็กหลับอะไรเอาเอาไปลุยวิกาตามตรูนี่ตัวเองเซ็งๆจังนะยังเคยจีจานนักนองจำนวนหนึ่งด้วยเจ้าการเงียบบอกก็บ้านโมบังเกิลน่ะการเงียบน้องสกยิ้งเยอะเลยบังเกิลการเงียบสกขันดอกแล้วดอกแล้วนักนองจำนวนนักนองครูสาก่อน กล่าวเปลี่ยนไว้เด็กชมเลือกลายหนึ่งถัดใต้คณะปะหนึ่งเมียนวิธีสั่งยังไม่เตี้ยกล่าวปีกูการในบ้านเลือกจึงเปรียบจูนึงอุติฮอลในจีปัญหาเปิดปกหรือลุยสิ่งแวดล้อมฉบับต้องอ่อนนี่ใต้คณะปะในบ้านทรวงบ้านเกิดที่ท่าจีจุดสัตว์สลับรวมมวยดับใบเตี้ยทีการความโตรนอกไปได้คณะปะในยุบายแต่เตี้ยกี่ยวท้าวิธีสั่งดลอกลงการได้เตี้ยทีการจับรอมนึงมา ที่สานั่งมีนักลงกูนโยบายบ่ฮะขมายรูปรวมมีนผมบุญจำนวนนักลงกาบำบัดด้วยท่าที่สายยังบำบัดที่มุ้ยอำเภอแม่ขมิ้นตำเนืองเจ้าหรือด้วยเจ้าหรือกรรมบำบัดยังไม่จบบ้านบำบัดยังไม่จบบ้านบำบัดนักลงนั่งยิงสหการมวยป๊อกไปเลยนั่งสกาวตามคำหาบใจดำใบ กำจัดเด็กค่ะขมิ้นเวียดตมหนึ่งพระเฮียกาชลุกแกยิงมันทำเธอผมเตะผู้กัดเจงอยู่ไหมบ้างมันผมเตะผู้กัดเจงตีโยกัดมอการอบรมต่อตามกูการเราสบักเดินบานเจงมา
But អរគុណណាស់លោកប្រាក់សវុនដែលជាបេតិកជនចៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតពីខេត្តបន្ទាយមានជ័យរបស់គណៈបកផ្នែករូបរាងជាតិដែលលោកបានចំណាយពេលវេលាក្នុងការជជែកជុំវិញទៅនឹងយុទ្ធសាស្ត្ររបស់គណៈបកនៅពេលនេះបាទហើយសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីនៅពេលនេះគឺដល់ទីបញ្ចប់ត្រឹមប៉ុណ្ណេះខ្ញុំបាទសូមអរគុណចំពោះការចូលរួមរបស់លោកសូមអរគុណនិងសូមជម្រាបលាបាទ